ដែលយើងមកមកចែកមានលេខថាផ្លាស់ជួយរបស់យើងក៏មានដែរមានថាសោតើយើងប្រព័ន្ធការពារយើងក៏ចូលរួមគ្នាដល់ពេលនេះយើងមានរកស្វែងរកចូលមកដើម្បី